ដល់សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំហើយនឹងក្មេងតូចរបស់យើងថ្ងៃនេះដែរខ្ញុំក៏បាននាំក្មេងតូចរបស់យើងនឹងទៅដើរលេងហើយក៏ពិតជាសប្បាយចិត្តខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយនេះគឺការធ្វើដំណើររបស់យើងគឺជិះម៉ូតូនៅក្នុងភូមិវាងហយទីហើយខែប្រាំងអ្នកទាំងអស់គ្នាដោយសារតែដីក្រហមឥឡូវយើងដូចជាជិះចុះភ្នំដែរហើយអានេះគឺក្មេងតូចអានេះគឺខ្ញុំហើយឥឡូវយើងចាប់ដើមចុះលើភ្នំអានេះគឺជាទស្សនភាពនៅខែប្រាំងអ្នកគ្នាវាស្ងួតហើយហុយដីអូបើសិនជាឡានជិះមកម្ដងម្ដងយវាថាហុយជុកហើយនេះយើងឆ្លងកាត់ពីដីក្រហមឥឡូវយើងចូលមកដល់គ្រូម្ដងអ្នកនរផ្លូវកស៊ូមិនតែយើងជីដើរលេងបន្តទៅចេះតែជីជីទៅមើលថ្ងៃលិចអីចឹងដល់ពេលយើងនេះហត់អស់កម្លាំងយើងចូលបើនៅមីហលមួយហើយក្មេងតូចរបស់យើងគេអូអ្នកអើយគេគឿនមីតោះឥឡូវយើងទៅបន្តទៀតឥឡូវយើងជិះតោម្ដងអ្នកទាំងគ្នាបន្តពីជិះតោហើយដូចជាទៅមើលទឹកទន្លេដែលឆ្លងទៅទន្លេវៀតណាមវីដេអូនេះគឺបញ្ចប់តែប៉ុណ្្នឹងឯងអ្នកទាំងគ្នាអត់មានអីច្រើនទេគ្រាន់តែជាការដើរលេងកម្សាន្តអីចឹងណា។